วันเนศวรรณภูมิมีนกในโลตัวจูลบานพล้องรึงตีตังลุชนาวบ่ากัดกระทุยเล็กมวยนะชมูปิจันดาเพชรใสกัดหนึ่งลุชนาวเนื้อโต๊ะเล็กเอ๊ะโต๊ะไม่โต๊ะไปโต๊ะคังมุกเตี้ยจำง่ายประหารจีบใบรอยแมทเนื้อสังกัดสลาเนื้อสังกัดลูกนี่เจ้าสังกัดลูกนี่ปอกเนื้อสังกัดสลากำราบยังไงสังกัดไอ้สังกัดโลกนี้ปอกคุมวัดดำนะคุมวัดดำนะสังกัดศาลากรมรักสรกสิมเรียบบ่าตีตังทีปีเมชนาทชมูเมทัดเมชนาททมบ่าชมูจีวิสนาเพชรใสแดดตรอยเชียปรปุ่นระบบโลกกระลามจีชายกรมันเนี่ยในไอ้แคทบันทีมีใจบ่าจากรมนั้นมันตอนมันใจชั่วเลยขอนะฮะดังแต่จากรมมันเนี้ยเต้าเชื่อปะปนบ่าเต้าเชื่อปะปนระบบโลกจากรมมันเนี้ยในใครปฏิบินเจสรกกำนัดจีเนี้ยสรกชูใครกำปดมีตีตังลุชนาทปีกันไรจวบเนี่ยในคางกราบซาหรือภูมิตาวิ้นสังกัดสลากรมรักขันซอคันคายสิมเรียบสมโตกอดเสกัดเนาะสมโตลูกปิ๊กสมาลมาลูกปิ๊กสมาลชิมเมปปสังกัดสลากรรมรักประหัยเชียร์เต้ชนามสุดดมโดนาทรัมฮีโดนาทรัมก่อนสิเต้ชนามสุดดมโดนาทรัมมุกบัดมุกให้บานจีมือมันเคยซอบันไดบันไดเอาหลับใบซีซองเตียงนี่ยางรลุนอรยะเปจิจรันชนามมกหอยรีไอคลายหรือก็คลายบารมีประปนโลกตะลากาบานชี้เหมือนหินบัตตีตังละใบซีซองถมถมเตียงปีกับไหลนี้ส้มอมพีมเนี่ยดาวสมัติใกล้ขนงแคทซิมเรียบก็ด้วยเชียร์ชนะดึกน้อมกับปูลช่วยปีนัดเมย์พองประชีพประวัติรองกรุบ่าจังละหดดาลลุกใดบ่าลุกใดลุกเตียมีนครัวซามันเนี่ยที่นั่งกดจังแต่บันทึกเป็นตัวเจ้บายเตอร์เชียจ่ายกรมนั่งปะปนเชียปะปนจ่ายกรมนั่งกดเตอร์เทือกกระดาษน้ำเทือกกระดาษน้ำเตอร์รู้เรื่องเตอร์รู้เรื่องบ้าดันไม่ได้เตอร์รู้เรื่องจะเปียกลอยบ้าจะเปียกลอยบ้าจะปัดได้จะเปียกลอยอย่างระบายซีซองเจ้อันสัตว์เขาชอบต่างหงมันจังปัดแต่ไว้แต่เขาชอบนั่งกดมารู้เรื่องเท่าไหร่ดอยเมียนตะลากาเจงตะกาไอ้นั่นเจ้าบ่าวไอ้บกอดเจี๊ยบปนจ่าครอมนั่นเต้จ่าครอมนาก็ได้จ่าครอมโตแต่ตะลากาในซีมเรียบบานเทอร์ก็กดครอจีเชียจ่าครอมเหมือนเนี้ยในแคดปฏิมินเจตาบ่ามันยังให้กดก่อเจี๊ยบปนบ่จ่าครอมนั่งแต่ให้จ่าครอมก็เธอในแคดปฏิมินเจนั่นนั่งบ่าจ่าแคดไอ้บานเมียนตู้ในตีมาจังอะไรแล้วไว้ได้ชงเลยไว้ได้ชงท่าสักการะยังกาปิดให้สายบานแต่เรียกกาท่ากับไล่นั่งเมียนกอดกับทีเลยบ่าเมียนระบายซีซองอะไรนี่จังได้กอดบานชลัยวิงท่าส้มอ้อยเนี่ยซาปัวเมียนบ่อยเยอะนั่งสักการะทีนอำนาจสิมเรียบนั่งนะบ่าบ่าส้มแต่จูบกอดบ่าหายนั่งจังอ้อยบังหายไปกอดกับทีเลยนั่งบ่าเบิร์นยัยเตอร์บาพิธีเรื่องกอดกับตัวเล็กนั้นบาการในเล็กระบายกอดกับตัวเล็กนั้นบาอยู่มาเฮ้ยบาได้สักการะยังบานดันบาเฮ้ยก็บานเรียกการติดต่อสมัติใครยังได้ก็คนตายมีปอหักไปโดยที่สองเกย์ยังไม่จีบาเฮ้ยเรื่องราวเป็นบนมอเมียนเปียปอนจะมวยเนี่ยเล็กชนะนั้นบาโดยสาออกเตะออกสบายนั่นโดยสาไอ้จะชื่อจะชื่อบ้าเรื่องเมียจะชื่อดิจะยังชื่อเชี่ยท่านเนี่ยเลยชนาทนะกับตัวชนาทรอคลักปีใหม่ของเมียนเลยมาไม้เชื่อปีใหม่ของเมียนเลยไอ้จะสตาร์ใบเล็กไอ้จะอย่างนี้ไอ้จะมาเล็กโต้ยซัวเนี่ยคลักไปเล็กแม่แต่นะมาเล็กไพ่เชื่อมร้อยละเตอร์ปีร้อยละของเมียนเลยมาเมินมาเพย์เมินสามสักเมินในจังของเมียนเลยเรื่องเนี่ยเลยชนาทเจ้าจะอยู่ชมไอ้ชื่อไอ้ชื่อมาชื่ออันนู้เชื่ออันนี้ชื่ออันนู้เชื่อตะกอดนะอันนี้จะเป๊ะอันนู้เชื่อตะกอดยังไงไอ้ทำไมเจ้าไอ้ไอ้เจนเจ้ากอดไหมนั่นนะหรือพี่จักรเองเจ้าเนี่ยจังวิทย์เอายังเมียนได้ไกลเลยเจ้ากันเต้ากระทำไมเจ้ากันเจนเจ้ากอดตื่นบ้าเจ้าไง
មិនមែនវីដេអូដឹងទេសាការីហើយតែវាកាត់កាត់ជាពាក់លុយច្រើនបាទយកមកមើលម្ដងជួយច្រើនណាអីក៏ច្រើនមកលេះបាទដល់ពេលច្រើនមកលេះអត់លុយសងបាទអត់លុយសងរហូតវិធីសាស្ត្រផ្សេងផ្សេងអេរឹបអូសយកផ្ទះបាទសៀមរាបមានហ្នឹងរឿងនិយាយហ្នឹងរឿងនៅសៀមរាបហ្នឹងអញ្ចឹងប្រពន្ធចៅក្រមដែលឈ្មោះអីឈ្មោះជាវាសនាអំបាញ់មិញនេះណាដែលជាប្រពន្ធចៅក្រមបាទនៅខាងប្រព័ន្ធតឡាការខេត្តបន្ទាយមានជ័យបាទបាទគាត់អត់មានតួនាទីនៅខេត្តសៀមរាបទេបាទតែប្រពន្ធគាត់បាទធ្វើការងាររកស៊ីបើកឆ្នោតនៅខេត្តសៀមរាបបាទបាទនៅក្នុងសកាត់សាលាកម្រើកមិញហ្នឹងបាទឥឡូវសួរថាសមត្ថកិច្ចយើងបានប្រាប់ទៅសមត្ថកិច្ចនិយាយយ៉ាងម៉េចលោកអឺដងឥឡូវសុំទេទៅជួបគាត់បន្តិចទៀតមកជួបលោកវិចិត្រទេជួបលោកវិចិត្រទេបាទលោកវិចិត្រឥឡូវកំពុងតែទូរស័ព្ទទៅលោកមិនបានឆ្លើយតបឥឡូវសួរថាលោកបានខលទៅលោកមេប៉ោះហ្នឹងមេប៉ោះពេជ្រលោកពេជ្រសាម៉ោលបាទពេជ្រសាម៉ោលបាទលោកពេជ្រសាម៉ោលឥឡូវយើងចង់ខលទៅសហការីយើងទៅបើបាទសហការីពីខ្ញុំបាទពីទូទូអនឡាញ TNM បាទពីស៊ីតយោកាយ៉ាលៃកដាលោកវិចិត្រឥឡូវលោកវិចិត្របាទជំរាបសួរបាទបងបាទលោកវិចិត្រសុំសេចក្តីរាយការណ៍ពីកន្លែងលេងកន្ទុយលេខខុសច្បាប់នៅឯខេត្តសៀមរាបហ្នឹងឮតែលោកបានទៅប្តឹងទៅជំនាញដល់លោកមេប៉ុសដើម្បីជួយសម្របសម្រួលសន្តិសុខក៏ដូចជាលបៃស៊ីសងនៅកន្លែងហ្នឹងតើគាត់ទៅប្រក្រាបហើយឬនៅបាទកាលពីថ្ងៃទី2បាទខែវិច្ឆិកាបាទខ្ញុំតកតងទៅនឹងប្រជាបរតនៅក្នុងមូលដ្ឋានសង្កាត់សាលាកង្រើកហ្នឹងបាទគាត់មានបញ្ហានឹងរឿងចាក់កន្ទុយលេខអូចាក់ខົບខិតគ្នាបាទចាក់ខົບខិតគ្នាអស់ទេអស់សំបែងអស់ដីហ្នឹងទៅបាទក៏ខ្ញុំក៏បានចុះទៅឆែកមើលទៅឃើញថានៅក្នុងសង្កាត់សាលាកង្រើកហ្នឹងមានទីតាំងលោកកន្ទុយលេខហ្នឹងពីរកន្លែងបាទបាទទី1នៅចិត្តតាដីហុយបាទនៅផ្លូវបំបែកនៅចម្ងាយពីសង្កាត់សាលាកំរើកហ្នឹងប្រហែលជា300ម៉ែត្របាទចម្ងាយពីប៉ោះហ្នឹងបាទឈ្មោះទី1ហ្នឹងឈ្មោះពេជ្រចិន្តាបាទពេជ្រចិន្តាហើយនឹងទីតាំងបាទពេជ្រចិន្តាហើយនឹងទីតាំងទី2ទៀតនោះគឺនៅខាងក្រោយផ្សារលើខាងក្រោយផ្សារលើនោះដែលលក់នៅក្នុងតូបដែលដាក់ហាងអ៊ុតសក់បាទអ៊ុតសក់ពេញចិត្តអ៊ុតសក់ពេញចិត្តមានឈ្មោះថាជាវាសនាបាទឈ្មោះថាជាវាសនាបាទហើយនឹងកន្លែងពីជាប់គ្នាតែម្ដងកន្លែងមួយទៀតហ្នឹងគឺលក់ទាំងហាលលក់អីហ្នឹងឯងបាទបាទគឺខ្ញុំបានទៅផ្ដិតយកគ្រូភ័យនិងសកម្មភាពផ្សេងៗហ្នឹងគឺអ្នកចាក់កន្ទុយលេខហ្នឹងគឺបានយកទៅប្រាប់ជំរាបជូនលោកមេប៉ោះសង្កាត់សាលាកំរើកហ្នឹងឈ្មោះពេជ្រស្រមោលបាទបាទឈ្មោះពេជ្រស្រមោលបាទដើម្បីប្តឹងជូនលោកហ្នឹងហើយក៏សំណួរលោកដែរថាទីតាំងលក់ឆ្នោតទាំងពីរកន្លែងនេះហ្នឹងគឺបើកជាយូរឆ្នាំណាស់មកហើយតើលោកគូតែលោកចៅលោកមេនាយប៉ោះគូតែបន្តឲ្យគាត់លក់បន្តទៀតឬក៏យ៉ាងណាដែរបាទហើយគាត់ឆ្លើយយ៉ាងម៉េចដែរគាត់បានឆ្លើយគាត់ឆ្លើយជាមួយខ្ញុំគាត់ថាគាត់មិនបានស៊ីលុយស៊ីកាក់អីទេហើយគាត់ក៏មិនដឹងកន្លែងហ្នឹងបើកលក់តាំងពីកាលដែរគាត់ថាគាត់អត់ដឹងទេខ្ញុំក៏យករូបភាពនិងមានរូបភាពនិងវីដេអូឲ្យគាត់មើលហើយគាត់ថាអូក៏ស្គាល់ហើយបាទអញ្ចឹងក៏គាត់ប្រាប់ថាគាត់អរគុណច្រើនដែលបានខាងសាពូមាន TNM ហ្នឹងដែលសហការជាមួយគាត់ដើម្បីផ្ដល់ដំណឹងផ្សេងៗជូនដល់គាត់ហើយគាត់នឹងរៀបចំកូនចៅរបស់គាត់ហ្នឹងដើម្បីចាត់វិធានការហ្នឹងដើម្បីទៅឆែកមើលបាទតែរហូតមកដល់ថ្ងៃនេះបាទថ្ងៃទី7នេះហើយគឺខ្ញុំឃើញថាទីតាំងដែលលក់ឆ្នោតហ្នឹងគឺនៅលក់រលូនដដែលបាទមិនមានប្រតិកម្មឬក៏មានការអីទេបាទគឺលក់ធម្មតាបាទជាអាជីវកម្មតែម្ដងបាទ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 អរគុណលោកវិចិត្រដែលបានរាយការណ៍យ៥ក្បោះក្បាយពីខេត្តសៀមរាបឥឡូវសូមសួរលោកវិចិត្រតិចកាលពីថ្ងៃមិញនេះក្រុមការក្រុមនិពន្ធកាយឡៃកដាលលោកឧត្តមទេទៅផ្ទាល់ទៅលោកសមលនឹងហើយគាត់ថាយ៉ាងម៉េចលោកឧត្តមហើយនឹងឲ្យលោកវិចិត្រទៅសួរម្ដងទៀតឬយ៉ាងម៉េចលោកឧត្តមអត់ទេអញ្ចេះខ្ញុំទេទៅគាត់ហ្នឹងណាបាទគាត់ក៏បានមានចម្លើយឆ្លើយមកខ្ញុំអញ្ចេះឲ្យសហការីរបស់យើងនឹងបាទទៅជួបគាត់ភាសាទៀតលោកវិចិត្របាទទៅជួបគាត់ភាសាទៀតតែយ៉ាងម៉េចអានោះជារឿងរបស់វិជ្ជាជីវៈរបស់យើងព្រោះយើងព្រោះបានរឿងនឹងកើតឡើងមកដោយសារអីដោយសារប្រជាពលរដ្ឋលេងឆ្នោតច្រើនពេកហើយដល់ពេលលេងច្រើនទៅរហូតដល់
មកគលមួយចំនួនដែលជាពាក់លុយរឿងឆ្នោតនោះវាច្រើនហើយដល់ពេលនេះមេឆ្នោតនោះកាត់យកផ្ទះមិនអញ្ចឹងអីលោកបញ្ជាក់ណាព្រោះរឿងហ្នឹងបានកើតឡើងអញ្ចឹងបានធានអឹមបានផ្សព្វផ្សាយបាទរាល់មេឆ្នោតទាំងអស់បាទអញ្ចឹងគួរតែបញ្ចប់កន្លែងណាគួរបញ្ចប់បញ្ចប់ព្រោះអ្នកលេងឆ្នោតពេលខ្លះញៀនឆ្នោតដោយផឹកស្រាសអញ្ចឹងហ្នឹងហើយមួយថ្ងៃបើអត់បានដាក់ពី3កែវទេគឺហូបបាយមិនឆ្ងាញ់ធ្វើការមិនស្រួលទេអញ្ចឹងអ្នកយ៉ាងណាមិញអ្នកលេងឆ្នោតក៏អញ្ចឹងដែរក្នុងមួយថ្ងៃឬមួយយប់ហ្នឹងដេកបន់អត់ទៅយកសពឃើញនេះឃើញនោះទេឥឡូវសូមផ្ដាំផ្ញើទៅលោកវិចិត្រវិញលោកវិចិត្រនឹងទៅជួបគាត់ទៅតាមវិចិត្រត្រៀមខ្លួនឲ្យច្បាស់លាស់ណាបាទខ្លាចអីខ្លាចយើងទៅគាត់មានអ្វីមួយកើតឡើងអញ្ចឹងត្រូវត្រៀមហោដៃគូយើងម្នាក់ទៀតឬក៏ពីរនាក់ទៀតទៅជាមួយបាទខេតអីបានគាត់និយាយទូរស័ព្ទគាត់ថាអញ្ចឹងសូមឲ្យសហការីលោកទៅជួបគាត់ម្ដងទៀតរឿងអីបានទៅជួបបាទបាទលោកជាមន្ត្រីបាទខ្ញុំជំរាបលោកខ្ញុំទូរស័ព្ទទៅលោកសួរនាំតែមិនទាន់បានចាត់ការឬនៅឬមិនគាត់អត់មានឆ្លើយទេគាត់បែរទៅចង់ទៅជួបចុះហេតុអីមិនព្រមទៅបិទកន្លែងលបៃស៊ីសងមិនអញ្ចឹងលោកជាមេប៉ុស្តិ៍លោកទៅមើលការខុសត្រូវឬក៏លោកត្រូវដូណាល់ត្រាំមិនណាបាត់ទៅហើយបាទអញ្ចឹងអរគុណលោកចិត្តសូមឲ្យលោកចិត្តត្រៀមខ្លួនឲ្យស្រេចទៅជួបហាទៅជួបមើលគាត់ថាម៉េចចាំខ្ញុំទៅស្នងការទៀតតាមពិតចេះរឿងហ្នឹងគាត់តែយើងនិយាយតាមទូទស្សន៍ TNM ហ្នឹងគាត់បើគាត់មើលគាត់ដឹងហើយទីតាំងណានៅកន្លែងណាគេលក់ឆ្នោតគាត់ឆ្នោតគាត់ដឹងហើយព្រោះកន្លែងនោះជាទីតាំងមូលដ្ឋានរបស់ប៉ុស្តិ៍រដ្ឋបាលរបស់គាត់អញ្ចឹងអ្នកណាមួយតែធ្វើសកម្មភាពអីដែលយើងមិនដឹងបាទបច្ចេកទេសមើលដាក់កន្លែងទីតាំងមើលលោកវិចិត្រគាត់បានផ្ញើវីដេអូបច្ចេកទេសរកទៅរកមកឲ្យលោកឈីមីគាត់ transfer មកមើលមិនអញ្ចឹងអីអត់បានទេអញ្ចឹងលោកវិចិត្រខ្ញុំសនំពោលោកវិចិត្រត្រៀមខ្លួនជាស្រេចទៅជួបពួកគាត់ណាហើយយកអ្នកសារព័ត៌មានម្នាក់ពីរអ្នកទៀតឲ្យបានដឹងមិនអញ្ចឹងលោកចិត្តបានបាទលោកបាទបាទអញ្ចឹងលោកចិត្តនៅតាមដានទៀតព្រួយរឿងមានតភាករឿងនេះគឺកលែងកត់ឆ្នោតនឹងហើយដែលធ្វើឲ្យប្រជាពលរដ្ឋរងទឹកភ្នែកបាទបើត្រឹមតែចាញ់លុយអត់អីកុំចាញ់ចិត្តនឹងប្រពន្ធចៅក្រមម្នាក់នឹងអត់បានទេបាទបាទតែរឿងនេះរឿងមេឆ្នោតមេអីនោះមិននិយាយថាត្រឹមតែខេត្តសៀមរាបនិងសាលាកម្រោចនោះទេបាទបាទទូទាំងប្រជាជាតិនៃកម្ពុជាបាទគួរតែកែប្រែយ៉ាងម៉េចរឿងមេឆ្នោតនោះតាមពិតមានអ្នកខ្លះរត់ចោលស្រុកដោយសារឆ្នោតលបែងឆ្នោតនោះក៏មានដែរបាទបាទមានចូលស្រុកដោយសារអីជាពាក់លុយគេបាទកាលណាទៅយកលុយគេមកយកមកលេងឆ្នោតបាទមិនដឹងថារកស៊ីអីរកស៊ីគិតតែលេងលបែងអូខេលេងឆ្នោតលេងបៀលេងឆ្នោតលេងបៀតាមមានកម្រិតលេងឆ្នោតចាប់ដើមហូបគៀងកោគ្នាទៅលេងបៀរទៀតបាទនឹងហើយឥឡូវឲ្យលោកចិត្តគាត់ជំរាបលាសិនចុះពីការផ្សាយផ្ទាល់នេះយើងសូមអរគុណលោកចិត្តបាទបាទបាទសូមអរគុណលោកកញ្ញាបាទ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 សូមអរគុណបាទអរគុណណាស់បាទប្រិយមិត្តបាទអ៊ំពូមីមីងពុកម៉ែបាទបងប្អូនដែលកំពុងតែទស្សនា TNM TV online បាទបាទព័ត៌មាន TNM របស់ TNM online គឺថាជាសត្វពលមានពិតទាំងអស់បាទប្រសិនបើមិនពិតក៏មិនអាចយកមកនិយាយបានមិនខ្សែដែរប៉ុន្តែអ្វីខ្ញុំចង់សួរលោកឧត្តមលោកឧត្តមក៏ជាធ្លាប់ជាមន្ត្រីប៉ូលីសដែរមិនអញ្ចឹងបាទតើឋានៈជាប៉ូលីសមិនធំតែមេប៉ុស្តិ៍ទេគាត់តែកូនប៉ូលីសម្នាក់ចុះតើយើងមានសិទ្ធិការពារប្រជាពលរដ្ឋយើងដែរឬទេឥឡូវប្រជាពលរដ្ឋយើងកំពុងតែរងទុក្ខវេទនានឹងកលែងលបៃស៊ីសងវិខុសច្បាប់បាទឬក៏កន្លែងនឹងសុំច្បាប់អីមិនឥឡូវចេះរឿងសមត្ថកិច្ចរឿងប៉ូលីសបាទហើយជានគរបាលកាលពីមុននោះខ្ញុំក៏ធ្លាប់ធ្វើជានគរបាលដែរបាទបាទហើយខ្ញុំជាអធិការរងម្នាក់ទៀតនៅក្នុងស្រុកមួយបាទបាទដែលមានតួនាទីទទួលផែនព្រំតំព្រំអីផងក៏ប៉ុន្តែការជំនន់នោះខ្ញុំអត់ដែលជាស្រឡាញ់លុយអីមិនស្រឡាញ់យុទ្ធធរជាងលុយបាទអញ្ចឹងមកគេថាហែកភ្លឺណាយើងអត់ដល់អាយុទទួលលុយបាទយើងស្រឡាញ់ទៅគាត់ទៅតូចមកឥឡូវផ្ដាំផ្ញើទៅលោកមេប៉ុសលោកពេជ្រសាសាម៉ាល់បាទលោកខ្ញុំសនំពោពីកាយឡៃកដាលទូទូអនឡាញ TNM ពីខ្ញុំបាទបាទពីលោកសេណាដមបាទបើលោកមិនអនុវត្តច្បាប់ទេខ្ញុំនឹងទូរស័ព្ទទៅសួរទៅដល់បាទទៅដល់ស្នងការបាទបាទស្នងការមិនចាត់ការទេចូលមកដល់
អគ្គស្នងការទៀតអត់អីទេបើលោកមិនចាប់តែខ្ញុំទៅសួរគាត់ឬក៏លោកអត់មានចំណាត់ការនៅកន្លែងហ្នឹងឬក៏យ៉ាងម៉េចឬក៏លោកថាព័ត៌មានដែលខ្ញុំចុះផ្សាយហ្នឹងវាមិនពិតបាទបាទលើវីដេអូនឹងមានខ្ញុំនឹងរៀបចំបង្ហោះខ្ញុំនឹងរៀបចំផ្សាយព័ត៌មានបន្តបន្ទាប់វីដេអូមានបាទមិនអត់ទេបាទអញ្ចឹងសូមឲ្យសហការីចាក់វីដេអូនឹងមើលកន្លែងនឹងជាកន្លែងមួយហើយសហការីយើងក៏បានទៅបង្ហាញវីដេអូនឹងដែររហូតដល់មេប៉ោលោកសមាលនឹងគាត់ក៏ថាដែរអូកន្លែងនឹងខ្ញុំស្គាល់ហើយបាទបានត្រឹមតែស្គាល់ឬក៏បានត្រឹមតែស្គាល់អាសមុំតែនៅកន្លែងនឹងមានអាសមុំដុលណាត្រាំមានលោកដុលណាត្រាំនៅណាសម្រាប់បិទមកបិទមាត់អឺអញ្ចឹងអឺដូណាត្រាំគាត់នៅកន្លែងហ្នឹងមែនទេនៅទៅណាលោកត្រាំទេលោកត្រាំហ្នឹងបាទបាទបាទអូឥឡូវឆ្ងល់អើយឆ្ងល់ពេលខ្លះគេនិយាយលោកត្រាំមកអានោះមានលោកត្រាំច្រើនណាស់អើយគេនិយាយអញ្ចឹងយើងឆ្ងល់ចុះលោកត្រាំណាទៀតណាបាទអត់ដឹងថាដុល្លារហ្នឹងសោះដុល្លារអាមេរិកហ្នឹងខ្ញុំមិនដបងចង់ខែហ្នឹងបាទឥឡូវបច្ចេកទេសមាននៅរូបភាពនៅកន្លែងផ្ទះហ្នឹងចង់ឲ្យចង់ឲ្យវិជាប្រវត្តិកំពុងតែតាមដាននឹងការជំនាន់អូបាម៉ាគាត់ជាប្រធានាធិបតីណាគេនិយាយថាអូអាផ្ទះនោះសម្បូរអូបាម៉ាណាស់អូខ្ញុំទៅអូបាម៉ានៅពេញផ្ទះនោះជាឆ្ងល់ទេអូបាម៉ានៅអាមេរិកទីនោះហើយដល់ពេលឥឡូវនេះមានពាក្យមកលោកត្រាំទេណាបាទគេដល់ទៅជិតវើយលោកត្រាំច្រើនណាស់ដល់ក៏ដាក់តាមពី3អ្នកមកស្ដាប់ឈឹងឬក៏បងប្អូននិយាយពីរឿងកត់កទុយលេខនៅឯរាជធានីភ្នំពេញក៏មានដែរបាទបងប្អូនអាចខលមកចូលមកខ្ញុំឬក៏ចូលការិយាល័យកដាលក៏បានដែរអញ្ចឹងសូមឲ្យបងប្អូនខលមកកន្លែងណាល្បីស៊ីសងឬក៏ផ្ញើសារទៅស្នងការអគ្គស្នងការក៏បានដែរមិនអញ្ចឹងលោកសតិតមានគាត់ជាអគ្គស្នងការរងអញ្ចឹងឲ្យទទួលផែននគរស្នងការរាជធានីភ្នំពេញខ្ញុំទៅសារណាបជាប្រវត្តិផ្ញើសារនៅក្នុង Facebook គាត់ភ្លាមគាត់មកចាត់ការភ្លាមម្នាក់នោះគាត់លក់ស្រាស្អីគេគាត់លក់ស្រាកឡុកនៅផ្លូវគាត់ចាក់ធុងបាសលោដល់ម៉ោង10មក10យប់ដល់រហូតដល់ត្រមបានគេផ្ញើសារទៅមានអីកំឡុងមកបាទកំឡុងមកដល់ថតឲ្យបញ្ជូនផ្ញើទៅវិញថាអនុវត្តមិនអីទេគាត់ប្រាប់គាត់គួរកុំធ្វើចេះមិនចាប់គាត់ទេណាបើប្រាប់ម្ដងពីរដងអត់ព្រមអញ្ជើញគាត់ទៅនេះសិនទៅស្នងការបាទទៅស្នងការឲ្យគាត់អានមេសូតអីចឹងណាបាទបាទมันបានទេអេដាមសថេតបាទខ្ញុំសូមសរសើរទាំងនៅបាត់ដំបងម៉េះទាំងអូគាត់ធ្លាប់នៅបាត់ដំបងកាលមុនគាត់ស្នងការខេត្តបាត់ដំបងมันបានទេបាទការងារច្បាស់លាស់ណាស់បាទហើយសុក្រិតទៀតបាទហើយធ្វើអីមួយមិនដែលធ្លោះធ្លោយទេបាទហើយអរគុណណាស់អេដាមសថេតដែលលោកឥឡូវនេះមកជាស្នងការរាជធានីភ្នំពេញបាទហើយក្នុងប្រតិភពបនអំទូងនេះហើកុំលេងសាយសោះបាទឥឡូវចេះឥឡូវសហការីគាត់បានផ្ញើមកដល់ហើយឥឡូវសូមឲ្យសហការីចាក់កន្លែងទីតាំងដែលគាត់ឆ្នោតនេះរហូតដល់មេប៉ោះនេះគាត់ស្គាល់ទៀតគាត់ស្គាល់កន្លែងហ្នឹងទៀតរហូតដល់ម៉ោងនេះថ្ងៃតាំងពីថ្ងៃទី2ឥឡូវ4ថ្ងៃមិនទាន់ឃើញចុះអនុវត្តដល់ហើយទេឥឡូវសូមឲ្យសហការីចាក់មើលបាទនេះជាទីតាំងផ្ទះលក់ឆ្នោតមួយកន្លែងបើកជាយូរឆ្នាំមកហើយបាទគឺនៅក្នុងភូមិវត្តដំណាក់បាទសង្កាត់សាលាកំរើកបាទក្នុងខេត្តសៀមរាបគឺទីតាំងលោកឆោតនេះគឺចម្ងាយពីសង្កាត់សាលាកំរើកហ្នឹងគឺប្រហែលជា200ម៉ែត្របាទប្រហែលជា200ម៉ែត្រទេបាទគឺបើកយ៉ាងរលូនបាទលោកឆោតបាទបាទនេះជាទីតាំងផ្ទះលោកឆោតមួយកន្លែងបើកជាយូរឆ្នាំមកហើយបាទគឺនៅក្នុងភូមិវត្តដំណាក់បាទសង្កាត់សាលាកំរើកបាទក្នុងខេត្តសៀមរាបគឺទីតាំងលោកឆោតនេះគឺចម្ងាយពីសង្កាត់សាលាកំរើកបងប្អូនជ្រាបបាទបាទនេះហើយជារូបភាពដែលសហការីយើងផ្ដិតយកប៉ុន្តែរឿងនេះនៅកន្លែងស៊ីសងនេះមិនទាន់នៅបញ្ចប់នៅឡើយទេដោយសារកន្លែងកត់កទុយលេខនេះគឺស៊ីអស់ផ្ទះមកស្អីគេមកដុំហើយបាទផ្ទះអំដុំហើយបាទឥឡូវរហូតដល់ម្ចាស់ផ្ទះម្ចាស់ដីហ្នឹងគាត់អត់សុខចិត្តគាត់ថាសុំឲ្យមានភាពយុត្តិធម៌ផ្ទះគាត់លក់បាន20ម៉ឺនហើយគាត់ចាញ់ឆ្នោតតែប្រហែល10,000ដុល្លារទេហេតុអីមកយកផ្ទះគាត់មករឹបអូផ្ទះគាត់បាទអញ្ចឹងឥឡូវយើងនៅតែចាំមើលលោកមេផុសអនុវត្តមិនអនុវត្តនឹងផ្សាយទៀតអញ្ចឹងណាលោកអាដាមបាទបាទ
chắc ở lúc cả này chứ rừng cả này lộ chân lên là bài xì xong đi cứ tham miên tròn cả lấy nè bà tù tiền bởi chiến là chạy Campuchia có con tải bà sở mắt tất cách mai chân nôn hạ bệnh đôi chia thua mình đẳng bà mơ mình khơi bà thử câu thử thông bà về đại dương chất trừ trong mà chip cho nó tức đà. Còn lốt mà đoan chẳng tự đà. Bà cả lại chẳng chẳng bị ai miền à lấy nâng chôn môn tam internet tam tù tù hồi lại tam tù tù thiết à lấy bay xì xô lắm à lấy tìm lấy nè mong đà à lúc đó xây nên cái nhà đại xa miền bếp liên miền ngủm nót như khi ông thẳng tí nhé xôn bàn cái nâng chùm rịp đi môn nâng chùm rịp đi xong ai bọc ôn nâng tam đàn bò miền bẩn tốp chùm môn nâng lô cà tông nâng cái nhà sông sư thi ví chỉ bẩn tốp chỉ bò miền bê là nghịch ai khi ông bác có xôn xôn ôm bó nâng chú nâng nâng đọc bà chì bà rò tu tiên bà rì chì nà chạc Campuchia phong đáy bà chú rùm chít Campuchia bà khôn nông bà rì chì thi bôn ôm túc ôm bó sụp bẹp ra khai khả mục ni bà xôn anh chơi mọc lê nhạc bàn khrup ni có con tay bờ sân ở đào lên chờ môi nâng ca bôn ôm túc ôm bó sụp bẹp ra khai khả mục ni hơi có xôn chúi ca bia bà rì thàn à mây bọc cột khuôn nhường hồng bà con hộp hai nhằm hai bì xa hai bọc cháu bì việt bì cà bà đóng plastic miên bì khá dừng can môi mẹ tới dừng hộp ấy chọn nông nâng tới bà bao cái lãnh thông xâm ràm cứ dừng cho tất đặc lãnh thông xâm ràm bà cà bì bà rật than nâng ạc nà máy ở bàn cực phục nê bà nông bà rít tì bọn ông tục nì bà con bọc xâm ràm bọc cả xâm nọt bà rít bà rạc bà mơ tới bà lỡ tì khổng lỡ xa át bà nhầm tao bực hai ngày đi làm bồn với chị ca này kia chị ngày bồn ai kia chết bà mán lực tìm bà mán mớ tăng phí mà bồn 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 hà sập bấy bà mà đọt phí bồn đọc bồn bồn bà dù chân đại hai bà ở con bà ở lúc đô xoay nên cả nhà dự trong thẻ phí nét xong ổn cái nâng chùm rịp đi